ជំរាបសួរប្រិយមិត្តជាទីមេត្រីដំណាងប្រទេសកម្ពុជានៅអង្គការសហប្រជាជាតិគឺលោកទេសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសប្រាក់សុខុនបានផ្ដល់បទសម្ភាសន៍ជាមួយលោកសុកខេមរាអ្នកយកព័ត៌មានរបស់ VOA ក្រោយពីលោកបានថ្លែងសន្ទរកថានៅមហាសន្និបាតអង្គការសហប្រជាជាតិលើកទី61នៅឆ្នាំនេះនៅក្នុងបទសម្ភាសន៍ដែលបានធ្វើឡើងនៅក្នុងទីក្រុងញូវយ៉កលោកប្រាក់សុខុនបានថ្លែងអំពីជំហររបស់កម្ពុជានៅក្នុងបញ្
ក្រសួងការបរទេសកម្ពុជាដែលបានផ្ដល់កិច្ចសម្ភារជាមួយនឹង VOA ផ្នែកខេមរៈភាសានៅពេលដែលបំពេញទស្សនកិច្ចនៅក្នុងទីក្រុងញូវយ៉កដើម្បីថ្លែងសន្ទរកថាតំណាងឲ្យប្រទេសកម្ពុជាទៅកាន់ពិភពលោកបាទតើម្សិលមិញនឹងមានការថ្លែងពីអ្វីខ្លះឲ្យកម្ពុជាចូលរួមចំណែកជាមួយនឹងពិភពលោកអ្វីខ្លះនៅពេលបច្ចុប្បន្នហើយនៅថ្ងៃអនាគតនេះបាទ ជាបឋមសូមអរគុណចំពោះលោកខេមរៈដែលបានរៀបចំកិច្ចសម្ភារនេះខ្ញុំគួរតែនិយាយថាវាជាកិត្តិយសណាស់សម្រាប់រូបខ្ញុំក្នុងការមកចូលរួមនៅក្នុងមហាសន្និបាតអង្គការសហជាតិលើកទី61ដើម្បីថ្លែងសន្ទរកថានិងដើម្បីជួបធ្វើការផ្សេងៗជាមួយនឹងដៃគូនានារបស់យើងពិសេសជាមួយដៃគូអាស៊ាន សម្ដេចតេជោញោមអន្តរជាតិលោកចៅរពលពីកិច្ចការក្នុងស្រុកខ្លាំងទើបចាត់តាំងខ្ញុំឲ្យមកជាតំណាងរបស់កម្ពុជាយើងកម្ពុជាជាសមាជិកអង្គការសហជាតិតាំងពីឆ្នាំ1953បាននេថាមកដល់ថ្ងៃនេះគឺ61ឆ្នាំហើយប៉ុន្តែជាអកុសលយើងមិនបានរួមចំណែកអីជាដុំកភូនជាមួយនឹងកិច្ចប្រឹងប្រែងរបស់សហគមន៍អន្តរជាតិសម្រាប់បុព្វហេតុ សន្តិភាពសន្តិសុខសម្រាប់ការអភិវឌ្ឍពិភពលោកនោះទេដោយសារអីបាទដោយសារតែជាប់ជាង30ឆ្នាំកម្ពុជាខ្លួនឯងនឹងរវល់នឹងសង្គ្រាមផ្ទៃក្នុងផងជាប់នឹងរបបប្រល័យពូជសាសន៍ផងចំនួនហើយបន្ទាប់មកគឺថាប្រឹងប្រែងស្ដារប្រទេសជាតិឡើងវិញហើយយើងមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីរួមចំណែកនៅក្នុង បបហេតុនេះប៉ុន្តែចុងក្រោយនេះគឺ10ឆ្នាំមកហើយចាប់ពីឆ្នាំ2006មកគឺយើងបានរួមចំណែកនៅក្នុងបបហេតុសន្តិភាពតាមរយៈការបញ្ជូនកងទ័ពមកមុខឃីរបស់យើងចូលរួមនៅក្នុងបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហជាតិ ដំបូងផុតគឺថាយើងបានបញ្ជូនក្រុមដោះមីនបាទទៅកាន់ប្រទេសណាខ្លះហើយមានចំនួនប្រមាណមកដល់ពេលនេះបាទ យើងបញ្ជូនទៅមុនដំបូងអស់គឺថាបញ្ជូនទៅប្រទេសស៊ូដង់កាលពីប្រទេសស៊ូដង់នៅមិនទាន់បែកជាពីរនៅឡើយគឺនៅឆ្នាំ2006ជាកងអនុសេនាធំរបស់សម្អាតមីនហើយបន្តមកគឺថាយើងបានពង្រីកវិសាលភាពបេសកកម្មរបស់យើងនឹងច្រើនផ្នែកហើយនឹងច្រើនប្រទេសមកដល់ម៉ោងនេះគឺយើងបានចូលរួមបេសកកម្មរក្សាសន្តិភាពអង្គការសហជាតិនឹងចំនួន8ប្រទេសហើយ ហើយកម្លាំងរបស់យើងសរុបទៅមកដល់ម៉ោងនេះគឺជិត4000នាក់សប្ដាហ៍ថ្ងៃយើងមានកម្លាំងជិត900នាក់ប្រចាំពងប្រតិបត្តិការនៅស៊ូដង់ជាអ្នកសង្កេតការយោធាស៊ូដង់ខាងត្បូងម៉ាលីសាធារណរដ្ឋអាហ្វ្រិកដាល់លីបង់ហើយទើបបញ្ចប់ការបោះសម្អាតមីននៅកោះ ស៊ីប បាទមើលទៅតើនេះជាបញ្ចប់ត្រឹមប៉ុណ្ណឹងឬក៏កម្ពុជាអាចនឹងចូលរួមនៅថ្ងៃអនាគតតទៅទៀតអំពីរឿងដែលបញ្ជូនកងទ័ពដោះមីនឬក៏អីហ្នឹងបាទយើងនៅបន្តរហូតដារាបណាអង្គការជាតិបន្តអាណត្តិរបស់ខ្លួននៅប្រទេសទាំងនោះឬក៏មានការចាំបាច់ក្នុងការបញ្ជូនកងទ័ពរបស់យើងទៅប្រទេសផ្សេងទៀតក៏យើងត្រៀមលក្ខណៈចំពោះសពថ្ងៃហ្នឹង ជាមួយនឹងកម្លាំង900នាក់ដែលយើងកំពុងប្រតិបត្តិការនៅប្រទេសទាំង5នេះហើយយើងមានកម្លាំងត្រៀមបម្រុង3កងទៅទៀតគឺកងបោះសម្អាតមីនកងទម្រួតយោធានិងកងវិស្វកម្មអញ្ចឹងពេលណាដែលអង្គការជាតិគឺថាមានសេក្រេតារីការគឺថាយើងត្រៀមលក្ខណៈហើយពីប្រមាណថ្ងៃមុននេះខ្ញុំបានឆ្លៀតឱកាសជួបជាមួយនឹង
lục ạc kẹt lý khá thị ca rong ông ca nói chết lục ẻo về lạc xú để có chia nhạc tựa tuôn tục ca nghĩa bạch bát ca rẽ xa dòng phía bọn ca nói chết hay giữa bàn thị chế cái này bàn thị chế cái này chẳng hay bị xe cứ tờ phía khám mục này có ship ai nâng báo ai miên bạch bát ca bảo xâm ạc miên chế trung tùy thông tại mặt đoàn chẳng có rừng phân thả có nâng mà nghĩa mà rô cam với chia đồng bày về chung con tốt dương đại miên chùm liên kháng bảo xâm ạc biên năng tờ có ship. Bà, khơi miên ông bơ hăng xa chẳng hay năng sẵn kìm cả làng chẳng nở biệt bình bị phụ lộp đối với chiếc xe nở Siri rồi còn nở đồng bọn mà châm bộ bìa nền nế. Ta cam với chưa khơi thả bàn thay ông bì rương xông ỏi ổn rạ chiếc bị phụ lộp ai rùm khả bình chụp ông bì rương nâng ta miên mù là hạt nhàng mạch hỏi vì sẽ rạ xâm khăn nhàng nào ông bì rương nế. Đời khăn ông mà xâm bát ông ca chiếc này cứ nơi khăn ông xoắn rạp hạ bọc nhóm nâng cầu miên nơi giấy đó bánh hạ xoắn rạp sốc kia xâm hộ phiếp xoắn rạp sốc kia xâm hộ phiếp nâng cứ tự dưng nơi giấy dũng đó là ca thời gian ná ở phía phục lục dân miên xoắn rạp sốc ruông khăn nế ruông cầm lăng ruông cách băng băng cho mỗi khăn nế đảm bây rạ xa xoắn rạp hiếp xoắn rạp sốc nơi khăn ông lục bánh hạ xoắn kìm sắp ngay nâng cứ miên nơi cho là nợ hay bắt này bị xét cứ nơi vào mô nơi ai mà châm bộ bìa hay xâm khăn một phút cứ nơi Siri đây là nóm ai bà tế này có tích tòa phóng hay nâng nóm ai mình chân phía khuôn dễ chân chân phía khuôn nâng cứ chanh bì Siri nâng còn là chanh bì Siri môi nâng cứ tham miên là hô tạo đó bà môi liên nè mà căn bà tế chất khang phóng hay nâng miên hô chô tạo đó khang ở rộp phóng chân phố dương chỉ bà tế tốt, chỉ bà tế ngay vì đồng bọn này dân mình miên là tập hiệp ấy đánh thà ai chùi bàn xâm rạp ca tốt sát nè ca rị riêng đào này dân kìm nó tế kìa bí ca cho rùm chùm này chùm môi nâng bà tế niên nế chùm môi nâng giá của mạng đá chết xâm rạp thơ ao giang ná ao miên ca đọc sài bánh hát tam ca cho chá đòi xoan tệ vị thi tập nông tế hay dân khơi thà ca hô chô nơi chôn phía khuôn đó chả nâng từ thủy bà rộp nâng mơ tới khơi bà tạc cam bị ở rộp màu vĩnh cư chia bà tạc cam đó là ô môi để xa đấy nít chia dân ai chặt tốt thà chia cài vị ca đó là ô và xa ông phót xâm đáy nơi xa mì kì phiếp xâm đáy nơi mê nô sư thoa chẳng buồn chôn đại rộng cửa để kích vế bì xâm kìm này hay đối đăng sạp hay chân phía khuôn bị miền trang phê và phía khuôn đòi sân kriêm phía khuôn đòi phía tu rực cốt đòi bánh hà sẽ đặc cách rồi có phía khuôn đòi bánh hà nhiều phái sát sân ai xanh xây năng bằng tay vì mà châm bộ phía tới cứ thay trang thầy kịch về phía sân kriêm này và lúc tí xong tên nơi bê nít Cambodia dưỡng đối chế thật lọc miền bí sọt ẩm phí rương chôn phía khuôn nâng hồi màu xạ rõm định rưu cổ bà tế ấy xem xe anh đá hồi bà chụp bón đối thà Cambodia bàn bà chọp giữa kriêm miền xoan đập hiệp dâng hỏi bà ta miền ca đài đối thà cô chôm hô dâng mách nơi bê là nạc cốt đối cả lòng màu đối thật lọc và tựa chôn phía khuôn bì Osali ấy bà nập phí rương chôn phía khuôn bì phục lộ nâng ta Cambodia miền cô chôm hô hỏi ảnh nâng rùm chôm này dà na rưu cổ miền ở với chị cầm rốn cà xem xe. Bánh hà chôn phía khá lốn chứ bánh hà khá đau của cục môi sọt ngay nên bỏ phía phốp lộ. Hay miền tài bật tế này miền thế này thòm đá để ai chui xâm ra bần tục này chôn phía khá lốn hay dân khơi ngay nơi ở rộp cứ tự tui bần tục ca chùm này nó cứ thả thông thế nè. Hay miền là hô tất đo là cả bảy bạn ở khá nông ra thay và một dùm nôn tự tiết đại xa tay rương bánh hà tự tui rư mần tự tui chôn phía khá lốn. Ai cam bị chia đôi khi ông bạn cho mẹ chú nó dân đầu chẳng ai phóng hay dân thả vị ca thôn thiên này dân việc sọc sọc phóng dân mình miền ấy cả vì thả châu rùm chậm này chỉ mùi kế không ca đọc sài bánh hà đòi sản tế vị thi vì bố mù là hết sống này chân phía luôn cứ ở thị hoa nơi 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 mà châm bộ phía nơi xe rí ní cứ sẵn kìm nhưng chẳng thời thời mấy ở rô vị thi dân mấy bạch chọp sẵn kìm hay dân miền tế ca cho rùm chậm này bỏ dưỡng nó không ca cho cha nó không ca sầm rô sầm ruôl nó không ca thuê chia nẹ đánh rùm chậm này không ca
thời gian ná ao sang thời phiếp nâng về vân từ vinh từ đó tên nô cả na sang thời phiếp miền vinh hay về mặt bài hà chân phiếp luôn hay nẹt đánh từ nơi bờ tây chợ kháng có ai vân từ lọp châu mà bờ tây bỏ luôn này đại dương đội lục camera lực lượng nâng cứ trầm tra gai Cambodia vẫn có chlop chlong cả sang kriem có miền chân phiếp luôn chỉ tràn chân máu phiếp tràn mà nơi Amrit nơi bà răng nơi Australia ấy giờ đam chân chẳng có chữ ca chữ chạm mỗi đề cái chữ ca chữ chạm trong chữ chạm tha nẹt phe khuôn màu ruộng nơi sọc kê màu phía khuôn nơi kê này cứ tha mình men sờ bài chất đôi dương nơi ruộng nơi non bờ tê bò dương tê đại chỉ bờ tê cầm nát bò dương đại chỉ sọc bò dương chẳng hai bàn là dương có nơi phe đại miền ca sna sông vì bờ tê Australia ở chui yộc rầm lệ yộc chân phe khuôn vì có nô ru đảm bảo ở tăng thì làm nơi nơi Cambodia chứ có tự tu đảm bảo sầm đánh chỉ cai vị ca chỉ sao mà khi on trả chết chỉ mồi nâng bát tề bát tề bát tề tiền nốt đại bà sông ô con tràn bản ở lục nè chỉ cảnh sầm phe rồi viên khi ông sọc khai mà ra chỉ mồi nâng lục tề rộm trai rộm trai xuống cả bồ tề Cambodia cứ lục Prak Sokhonn bản ấy lấy lục ban miền sầm pi bản hà nơi mặt trăm một pi bản hà chuyển phe khôn nâng bản hà การปรังปรายอยู่ประเทศกัมพูชาฉะนั้นปัจจัยเงี่ยเตอร์เราปัญหามวยเตี้ยได้โดยที่องค์การสหประชาชาติประเทศไม่ดังนอมมาโดยการสบายหากโดยที่บานดาวกายอยากจะตกด่าได้แต่เรื่องบำไรบำรุงการสิทธิ์ตาการปรังปรายมาดอกเป็นนี้บานโจรมจะไหนอย่างไม่คล้ายมีนกำลังการอย่างไม่คล้ายอันปีเรื่องนั้นว่าจะอยู่มาให้ได้ละขณะดังนอมในพิภพโลกบานแต่ใช้พิเศษสักที่ให้บาน យល់ឃើញថាពិភពលោកយើងសពថ្ងៃហ្នឹងងាករកការប្រែប្រួលធាតុអាកាសមួយដែលអាចបង្កគ្រោះថ្នាក់ទៅដល់ភពផែនដីរបស់យើងផងទៅដល់អនាគតរបស់មនុស្សជាតិទាំងមូលនោះផងពីព្រោះការប្រែប្រួលអង្សាដូចជាបញ្ញលុកកាមេរ៉ាដឹងហើយបើសិនជាថាលើសពី2អង្សាគឺទៅគឺថាវាអាចនឹងធ្វើឲ្យអាកាសធាតុធ្វើឲ្យបរិយាកាសនានាហ្នឹងគឺ อาจแปรปรวนคลั่งให้ปะปอคลั่งน้อมเอาเมียนการแรงสมูทเมียนเอาตึกจำนวนการจุนลางในตึกปลายปีสมดมาอีกจะดามได้ประกอบอันตรายดอลมนุษย์เชื้อพอเยอะนี่ไอ้จังไห้บานเชียชนามกระลองเตอร์นี่ถนัดน้องเพียบโลกดานสมรัยไก่ปรองเปลี่ยนกระลองปารีสได้ปีการแปรปรวนเทือกค่ะ ให้ได้กัมพูชายังก็เชื่อปฏิหารแดงบานจะจอหาตะเลขาเชื่อปฏิหารตะเลขาอีกมวยได้ในกิจกรมเปลี่ยนกรงปารีสเนี่ยการวิทยาไทยที่มาเผยมวยเชื่อบานประกาศในจมพมกมหาสัมบัติองค์การเชียร์ท่ากัมพูชายังประยะหนึ่งดอลสัจจะบันดอลกิจกรมเปลี่ยนนี่บานมุ่งหนุนในฉน้ำนี่ปัจจัยการวิทยาไทยสกนี่ในขนมกิจประชุมคณะรัฐมนตรีกัมพูชาคือท่า คณะรัฐมนตรีเยื้องบ้านสำหรับบรรจบนิติวิธีทางในรัฐไทยบาลขนมกาพระดอลสัจจะบันนิตโดยจะหายก็ทายเยื้องบ้านอนุมัติแต่เลือกเกิดปรองเปลี่ยนหนึ่งหายให้นั่งเยื้องประชุนจะเอารัฐสภาเชียร์เยื้องดำไปเถื่อการอนุมัติมีการเลือกหลังจากนั้นปีเรื่องบำรายรัวกาสเทียดโดยสากากับอัมพลายเพลเชอร์หรือก็มีปัญหามาจำนวนเทียดในขนมประเทศกัมพูชาเรื่องนั้นมีการตุบสกัดบ้านปนะหรือก็อาจจะช่วย ติดต่อการได้บำรุงบัวกัสเทียนอย่างนั้นใช่ปะเปลี่ยนการกับไพรเชอร์ได้ยังเตรียมตัวสควอลกลองเตอร์ไฮไฮเปลี่ยนการพัฒนาสัมปทานเศรษฐกิจทางไพรเชอร์นั่นคือกลองเตอร์ยังเปลี่ยนดักเชียร์และคันในขนม การทั่วสัมปทานไพรเชอร์ปัจจัยและคันนั้นเปรียคละมันเตรียมบานกรบติดสัตว์ไงนี่กระทรวงกสิกรรมรวมได้จมอยนั่งกระทรวงปาริธานกัมพูชากำปองแต่นอมขณีทรุดเป็นนัดเมืองวิ่งในการทั่วอาชีวกรรมไพรเชอร์นั่งการทั่วสัมปทานขนมดมบอลได้บานปลอดเอาไว้นี่ถ้าเต้าเนี่ยได้บานแต่ตัว สามประเด็นนั่นคือถ้าบ้านอนุวัตรเตรียมตั้งแต่ขั้นได้รัฐไทยบ้านดั้งได้หรืออ่อนจังไอ้ยังกับปงใจกายสมรู้ในกลุ่มฮอชกองแต่งลาย
ដែលមានប្រព្រឹត្តទៅកាលពីកន្លងទៅអញ្ចឹងរដ្ឋាភិបាលចាត់វិធានការតឹងរឹងណាស់ចំពោះបញ្ហានេះបាទបាទសូមអរគុណច្រើនងាកទៅដល់បញ្ហាតំបន់អាស៊ានដែលលោកបានមានប្រសាសន៍ថាមកចូលរួមប្រជុំឬក៏ជជែកគ្នាច្រើនវិញពាក់ព័ន្ធទៅនឹងបញ្ហាក្រមប្រតិបត្តិ COC ដែលបន្ថែមទៅលើសេចក្តីថ្លែងការណ៍ DOC ដែលកម្ពុជាបានធ្លាប់ធ្វើជាម្ចាស់ផ្ទះតាមខ្ញុំចាំឆ្នាំ 2022ហើយបានអនុម័តឲ្យកាត់បន្ថយចំនួនតំបន់កាលពីសម័យនោះតើនៅពេលនេះទៅលើក្រមប្រតិបត្តិនោះតើអាចនឹងឈានដល់ទីបញ្ចប់ឬក៏កម្ពុជាបានផ្ដល់អនុសាសន៍អ្វីខ្លះទៅដល់ក្រមប្រតិបត្តិនោះរឿងបញ្ហាសម្បត្តិចិនខាងត្បូងនេះគឺជាបញ្ហាដែលវាមានអាយុកាលយូរអង្វែងរួចមកហើយមិនមែនទើបកើតឡើងថ្មីៗទាំងទេហើយរឿងនេះជារឿងលំបាកស្មុគស្មាញហើយដែលវាពាក់ព័ន្ធទៅនឹងប្រទេសជាច្រើន ពាក់ព័ន្ធនឹងប្រទេសអាស៊ានគ្នាឯងនឹងផងដែលមានចំនួនតកតងទៅនឹងអធិបតេយ្យភាពនៅលើតំបន់មួយចំនួននៅក្នុងសមុទ្រនឹងផងនឹងពាក់ព័ន្ធជាមួយនឹងប្រទេសចិនផងអញ្ចឹងវាមានការពាក់ព័ន្ធស្មុគស្មាញនៅក្នុងនឹងគឺថាជាលក្ខណៈទ្វេភាគីត្រីភាគីពហុភាគីនៅក្នុងនឹងដូចយើងដឹងហើយគឺថាបញ្ហាចំនួន អធិបតេយ្យគឺថាជាចំនួនដែលលំបាកស្មុគស្មាញហើយទាមទារពេលវេលាយូរណាស់ដើម្បីដោះស្រាយយើងក៏លើកមើលបញ្ហាព្រះវិហារជាដើមយើងទៅដល់តុលាការទីក្រុងឡាអេនឹងរហូតដល់ពីរដងហើយប៉ុន្តែយើងមិនទាន់បានបញ្ចប់នៅការអនុវត្តស្អីស្អីនៅឡើយទេដើម្បីដោះស្រាយឲ្យជាសាឡាជាមួយនឹងខាងភាគីថៃហើយនៅឯសមុទ្រចិនខាងត្បូងនេះទៀតសោតបញ្ហា ដែលមានជាបញ្ហាវាតានតឹងរួចទៅហើយដោយសារតែវាមានការទៀមទានឹងចំនួនទៅវិញទៅមកនេះជាញឹកញាប់ប៉ុន្តែស្ថានភាពនឹងវាមានឡើងកម្ដៅកាន់តែធ្ងន់នៅពេលដែលមានការចេញសាលក្រមតុលាការមជ្ឈត្តកម្មអចិន្ត្រៃយ៍របស់ទីក្រុងឡាអេកាលពីខែកក្កដាកន្លងទៅរឿងនេះវាអញ្ចេះ មកពួកខ្ញុំចង់ពន្យល់បន្តិចដើម្បីឲ្យយើងយល់ពីសាវតាបរិវាគឺប្រទេសហ្វីលីពីនបានធ្វើដាក់ពាក្យបណ្ដឹងទៅតុលាការមជ្ឈត្តកម្មអន្តរជាតិអចិន្ត្រៃយ៍នេះហើយប្រទេសចិនស្របតាមមាត្រាទី 298 នៃ UNCLOS គឺថាបានចំទាស់ទៅនឹងការធ្វើមជ្ឈត្តកម្ម ដោយបង្ខំណាមួយបើន័យថាបើសិនជាភិក្ខីបោះខ្លួននឹងមិនយល់ព្រមទទួលយកនៅការធ្វើអបិត្រាសហ្នឹងគឺមិនអាចទៅរួចទេអញ្ចឹងគាត់នឹងត្រូវបដិសេធអញ្ចឹងគាត់តាំងពីដើមមកគាត់បដិសេធមិនទទួលស្គាល់តុលាការហ្នឹងផងនឹងហើយគាត់ប្រកាសថាគាត់នឹងមិនទទួលយកនៅសាលក្រមសេចក្តីសម្រេចណាមួយចេញដែលកើតចេញពី ការធ្វើមជ្ឈត្តកម្មនេះទេអញ្ចឹងនៅពេលដែលចេញសាលក្រមនេះមកសភាពការកាន់តែតានតឹងហើយយើងជួបប្រទេសការលំបាកធំនៅពេលដែលប្រទេសអាស៊ានជួបជុំគ្នាកាលពីខែ 7 នៅទីក្រុងវៀងចាន់ហើយតែពេលនោះសភាពការនឹងវាក្តៅគគុកហើយយើងត្រូវដោះស្រាយជាមួយគ្នាហើយប្រទេសចិនគាត់ប្រកាសថាមិនទទួលស្គាល់ហើយតែខាង ភាគីដែលពាក់ព័ន្ធមួយចំនួននៅក្នុងចំនួននោះពិសេសគឺហ្វីលីពីនគឺគាត់ទៀមទាឲ្យមានដាក់យោងទៅដល់សាលក្រមតុលាការនេះនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់អាស៊ានហើយជាអ្វីដែលនឹងអាចធ្វើឲ្យសភាពការណ៍នឹងកាន់តែធ្ងន់ធ្ងរអញ្ចឹងបើសិនតែថាយើងយល់ព្រមទៅតាមការទៀមទាដាក់ សក្តិយោងដល់រឿងបញ្ហាមជ្ឈត្តកម្មនេះគឺវានឹងកើតបញ្ហាធំអញ្ចឹងចំហរបស់កម្ពុជាគឺយើងចង់ថាជៀសវាងធ្វើយ៉ាងណាកុំឲ្យសភាពការដែលក្តៅហើយនឹងកាន់តែក្តៅថែមទៀតអញ្ចឹងយើងបានសម្របសម្រួលជាមួយនឹងខាងមិត្តភ័ក្តិនៅក្នុងអាស៊ានហើយជាលោកខេមរ៉ាបានមើលសក្តិថ្លែងការណ៍រួមនោះហើយគឺថាយើងនៅតែរក្សានៅការគោរព ទៅដល់គោលការណ៍នៃច្បាប់អន្តរជាតិគោរពទៅដល់ UNCLOS
ក៏រូបទៅដល់ដំណើរការខាងផ្លូវច្បាប់និងខាងការទូតទាំងអស់ប៉ុន្តែយើងបានសុំស្នើឲ្យដកឃ្លានឹងដាក់ចេញទៅជាការប្រកាសរួមនៅខាងដើមទៅវិញមិនឲ្យវាមកប្រឡូកនៅក្នុងប្រឡូកនៅក្នុងចម្ពោះតាក់ទងទៅនឹងសម្បត្តិចិនហាងត្បូងនេះការនេះបានទទួលដោយគ្រប់ភាគីអស់ទៅវាបាន ដោះស្រាយបញ្ហារបស់យើងដោយថាយើងរក្សាបានអភិក្រិតភាពផងព្រោះយើងជាប្រទេសអភិក្រិតមិនមែនមានការពាក់ព័ន្ធជាមួយនឹងចំនួនហ្នឹងទេយើងអត់ចង់កាន់ជើងខាងណាទេយើងសុំតែថាធ្វើយ៉ាងណាសំទោសយើងសុំតែធ្វើយ៉ាងណាដើម្បីជៀសវាងកុំឲ្យសភាពការដែលកំពុងតែក្តៅហើយកាន់តែក្តៅថែមទៀតអាចរីលដាលទៅបញ្ហាផ្សេងៗទៀតដែលយើងអាចមើលមិនឃើញអញ្ចឹង នៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានកាលពីខែ7ហ្នឹងយើងក៏បានសម្រេចអញ្ចឹងទៅអញ្ចឹងវាមានទាំងការគោរពទៅដល់គោលការណ៍អន្តរជាតិផងហើយស្រោចស្រង់សភាពការមិនឲ្យធ្លាក់ទៅធ្ងន់ធ្ងរផងហើយនឹងជាពិសេសស្រោចស្រង់នៅទំនាក់ទំនងល្អរវាងអាស៊ាននិងចិនដែលយើងកំពុងប្រារព្ធខួប25ឆ្នាំនេះផង បាទសូមអរគុណច្រើនបាទលោករដ្ឋមន្ត្រីខ្ញុំចង់ដឹងពីបញ្ហាមួយទៀតនៅក្នុងទំនាក់ទំនងអន្តរជាតិដូចថាថ្មីថ្មីមានការរិះគន់ទៅលើសិទ្ធិមនុស្សប្រជាធិបតេយ្យនៅកម្ពុជាហើយឈានទៅដល់មានការអនុម័តសេចក្តីសម្រេចមួយនៅក្នុងសភាអាមេរិកដូចថាថ្កោលទោសចំពោះកម្ពុជារឿងរំលោភសិទ្ធិមនុស្សហើយនិងប្រជាធិបតេយ្យហើយនិងបញ្ហា ធ្វើទុកបុកម្នេញទៅដល់ក្រមប្រឆាំងអីចឹងហើយតើមើលទៅការដែលការរិះគន់នេះអាចប៉ះពាល់យ៉ាងណាទៅដល់ការបោះឆ្នោតនៅពេលខាងមុខហើយនឹងអ្វីដែលជាបញ្ហាទៅថ្ងៃអនាគតទៀតដែលកម្ពុជាត្រូវធ្វើដូចជាទំនាក់ទំនងទាំងពាណិជ្ជកម្មបាទអរគុណចំពោះសំណួរនេះចុងក្រោយនេះយើងបានសង្កេតឃើញថាមានការកើនឡើងតាក់ទងទៅនឹង ការរិះគន់ដល់រាជរដ្ឋាភិបាលកម្ពុជាស្របពេលដែលរដ្ឋាភិបាលកម្ពុជាយើងកំពុងតែខិតខំប្រឹងប្រែងអនុវត្តគោលការណ៍ច្បាប់នៅក្នុងស្រុករបស់យើងគោរពគោលការណ៍ច្បាប់គោរពនីតិរដ្ឋអនុវត្តច្បាប់ហើយរក្សាគោលការណ៍ប្រជាធិបតេយ្យមានការរិះគន់យ៉ាងម៉េចខ្លះ ខ្ញុំបានទាញយកនៅសរុបយកនៅចំណុចមួយចំនួនមកដែលគេលើកឡើងថារដ្ឋាភិបាលសប្តាហ៍នេះកំពុងតែបិទបៀតសេរីភាពខាងផ្នែកនយោបាយសម្រាប់គណៈបកប្រឆាំងរារាំងមិនឲ្យសមាជិកសភាបំពេញនៅតួនាទីរបស់ខ្លួនជាតំណាងរាស្ត្រណាហើយក៏មានថាការធ្វើទុកបុកម្នេញបង្ក្រាប គណៈបកនយោបាយក៏ដូចជាសង្គមស៊ីវិលហើយនៅក្នុងសេចក្តីសម្រេចរបស់សភាឬក៏ដូចនៅក្នុងការលើកឡើងជាមតិយោបល់មួយចំនួនទៀតនោះក៏បានទេមួយចំនួននោះក៏បានស្នើសុំតែចេះស្នើសុំថាឲ្យយើងលើកលែងទោសលើកលែងការដាក់បន្ទុកទៅលើសមាជិកគណៈបកប្រឆាំង សមាជិកដែលអង្គការក្រៅរដ្ឋាភិបាលមួយចំនួនហើយស្ដារនៅការសន្តានាឡើងវិញដើម្បីធ្វើម៉េចឲ្យបកកបរិយាកាសមួយល្អប្រសើរសម្រាប់ការបោះឆ្នោតនៅពេលខាងមុខដែលតាក់ទងទៅនឹងសំណួររបស់លោកខេមរ៉ានេះឯងអញ្ចឹងតាក់ទងទៅនឹងសេរីភាពខាងផ្នែកនយោបាយខ្ញុំចង់ជម្រាបជូនចេះថាសប្តាហ៍នេះបើយើងមើលឥឡូវយើងថាយើងសុំមើលចេះ សំមើដើមឈើមួយមួយម្ដងហើយបន្ទាប់មកចាំយើងមើប្រៃទាំងមូលបើយើងមើចេះដើមឈើមួយមួយម្ដងយើងឃើញថាបុគ្គលទេដែលត្រូវពាក់ព័ន្ធជាមួយនឹងវិធានការខាងផ្នែកតុលាការមិនមែនគណៈបកទេឧទាហរណ៍ដូចជារឿងករណីលោកសំរង្ស៊ីករណីលោកកឹមសុខាគឺជាករណីបុគ្គល ដែលមានបញ្ហាជាមួយនឹងតុលាការហើយដែលត្រូវដោះស្រាយជាមួយនឹងតុលាការតែគណៈបករបស់លោកទាំងពីរគណៈបកសង្គ្រោះជាតិគឺមិនមានបញ្ហាទាំងអស់
គឺគាត់នៅដែលដំណើរការធម្មតាសមាជិកផ្សេងទៀតនៅក្នុងគណៈបកសង្គ្រោះជាតិគឺនៅធ្វើសកម្មភាពធម្មតាទៅណាមកណាអីធម្មតាមានសិទ្ធិសេរីភាពពេញលេញធម្មតាអញ្ចឹងយើងអត់មានប៉ះពាល់ទៅដល់គណៈបកទេហើយមិនប៉ះពាល់ដល់សមាជិកណាដែលមិនបានប្រព្រឹត្តខុសអញ្ចឹងយើងនិយាយតែចំពោះសមាជិកណាដែលប្រព្រឹត្តខុសចំពោះលោកសំរងស៊ីយើងដឹងហើយថាគាត់មាន សាលដីកាមួយរបស់តុលាការផ្ដំទាទូទាត់ជាប់ពន្ធនាគារ២ឆ្នាំហើយបានគាត់គេចពីការទទួលទោសនេះហើយគាត់មកមានរទេសខ្លួនដោយខ្លួនឯងនៅក្រៅប្រទេសចំពោះលោកកឹមសុខាគឺមានមតិមួយចំនួនគេលើកឡើងថាគាត់តែបញ្ហាស្រីក៏ប៉ិកក៏ពុកអញ្ចឹងក៏ធ្វើទុកបុកម្នេញគាត់ដែរប៉ុន្តែតើយើងយកមកតាមផ្លូវតុលាការមកមើល គាត់តុលាការមិនមែនវិនិច្ឆ័យគាត់ពីរឿងស្រីយីទេតុលាការដាក់ទោសគាត់ពីបទគាត់បដិសេធមិនចូលខ្លួនក្នុងនាមជាសាក្សីហើយដែលតាមមាត្រា 538 នៃក្រមព្រហ្មទណ្ឌនេះជាបទល្មើសមួយអញ្ចឹងលោកកឹមសុខាមានបទល្មើសពាក់ព័ន្ធទៅនឹងមាត្រា 538 នេះសង្គមស៊ីវិលយើងអាចនិយាយថាក្នុងករណីហុងសុខួរអ៊ុំសំអានក៏មានករណីដែលល្មើសទៅនឹងច្បាប់នឹងដែរពីព្រោះគាត់បានក្លែងបន្លំឯកសារប្រើប្រាស់ឯកសារក្លែងបន្លំមានផែនទីក្លែងខ្លាយអញ្ចឹងសិតតែជាបញ្ហាដែលមានទោសពីទាំងអស់ចំពោះមុខផ្លូវច្បាប់អញ្ចឹងអ្នកទាំងពីរហ្នឹងទទួលទោសតាមផ្លូវច្បាប់ទេ ឯចំពោះបុគ្គលិក4នាក់នៃអង្គការអាត់ហុកក៏គាត់មានទោសពេញស្របតាមមាត្រា 548 នៃក្រមព្រហ្មទណ្ឌដែរដោយសារតែគាត់មានការសោកប៉ាន់ទៅលើសាក្សីដើម្បីបំបត្តិដែងសាក្សីមិនអោយដើម្បីធ្វើបញ្ចុះបញ្ចោសាក្សីមិនអោយឆ្លើយការពិតចំពោះមុខតុលាការអញ្ចឹងគាត់ជាប់ទោស ពីរឿងបាត់ហ្នឹងអញ្ចឹងអ្នកទាំងប្រមាណនេះគឺជាបុគ្គលអញ្ចឹងសត្វជាដើមឈើដែលត្រូវគេគូសគូសចំណាំឯព្រៃទាំងមូលគឺថាអ្នកដតីទៀតគណៈបកនយោបាយដតីទៀតអត់មានបញ្ហាអីទេឯអង្គការក្រៅរដ្ឋាភិបាលសពថ្ងៃហ្នឹងមានរហូតដល់ 4,637 នោះ អញ្ចឹងក្នុង 4,637 អង្គការក្រៅរដ្ឋាភិបាលមានតែអង្គការក្រៅរដ្ឋាភិបាលតែមួយគត់គឺអាត់ហុកដែលមានបញ្ហាប៉ិនអាត់ហុកហ្នឹងក៏មិនមែនមានបញ្ហាក្នុងនាមជាអង្គការដែរគ្រាន់តែបុគ្គលិករបស់អាត់ហុកទេដែលមានបញ្ហាអញ្ចឹងអាត់ហុកហ្នឹងនៅបន្តធ្វើការធម្មតាទេអញ្ចឹងការដែលនិយាយថាយើងធ្វើទុកបុកម្នេញដល់គណៈបកនយោបាយដល់សង្គមស៊ីវិលគឺមិនយុត្តិធម៌ទេមិនត្រឹមត្រូវហើយមិនយុត្តិធម៌ទេបាទប៉ុន្តែអញ្ចឹងតើមានការប្រជុំមុខយ
hay đối chiếu khang trong ประกาศสถิตินูไว้บ้านจังระบายการหรือก็บังหาปีการถือตุกนั่งหายคางสะรอดเด็กไอ้ยังนั่นแต่ปะตอคัดคอมพิยมแต่ไม่ไปยุลไม่ไปยุลปัญไทลูกใครมาดังเต้เนี่ยได้กับบ้าไปยุลยังคือเนี่ยได้มันจังยุลตัวยังไปยุลยังไม่ตัวยังไปยุลยังไม่ก็ได้เบอร์ทากวัดนั่นแต่มันจังยุลบ้านในแต่กวัดประกันจมโฮเพราะกวัดมวยหายคือกวัดนั่นแต่มันพร้อมยุลบาสมอคุณชันโลกเตสรัมไตรรัมไตรกระทรวงการบอเตพระสคอนดำนางเอากัมพูชีได้เชิญบอกการองค์การสหประชาชาติดำไปทลายสันตรากระทาตาจีจงกรอยนี่ลูกเมียนอวัยจีซาจงกรอยบาปีตีกรองนิวยอร์กสมอคุณให้บานเมาที่นี่คือโดยเขียนบานเชิงเรียบจูนเชียร์เกติยุนะดำไปเมาขนมเลียมดำนางเอาริรไรบาลให้นางสมพระดำพญาสุสกตุกดอลเนสดับประชุม VOA ทั้งอ๋อให้ก็โดยเชียร์เนี่ยได้ตามด่านพ่อเมียทั้งอ๋อส่งจุดปอเมียนเสกได้สกเสกได้สบายจำรองจำเริญบาทส่งออกคนเชิญโลกเตสรัมไทยโลกรัมไทยบานจะต้องได้เปรียบเรียกใครส่งจะเปรียบเรียกได้บ้างบ้าง